Costa ជាមេអាជ្ញាកណ្ដាលត្រូវបានបណ្ដេញចេញពីការប្រកួតកុំឲ្យ Suarez និង Messi សុទ្ធចុងមកយកជ័យជំនះ 2-0 លោក Suarez និង Millionaire Messi បានទទួលបញ្ចូលទីចុងមកជួយឲ្យ Barcelona បានយកឈ្នះទៅលើក្រុម Atletico Madrid កាលពីរាត្រីថ្ងៃសៅរ៍ជ័យជំនះ 2-0 ធ្វើឲ្យក្រុម Catalan ដាច់11ពិន្ទុឈរនៅលើកំពូលតារាងនៃក្របខ័ណ្ឌ La Liga ដែលមានន័យថា4ប្រឈ្នះ4ប្រកួតទៀតគឺគ្រប់គ្រាន់សម្រាប់ Barcelona ក្នុងការលើកពាន La Liga មុនចប់រដូវកាលនេះ Diego Costa បានទទួលការក្រហមបណ្ដឹងចេញនៅនាទីទី28ដែលធ្វើឲ្យការប្រកួតត្រូវបាន Barcelona គៀបសង្កត់ប៉ុន្តែมันអាចទម្លុះប្រព័ន្ធការពារដ៏រឹងមាំរបស់ក្លឹប Atletico Madrid បានឡើងហើយការប្រកួតបានអូសបន្លាយរហូតដល់ចិត្តចប់រដូវចិត្តកប់ការប្រកួតទៅក្លឹប Barcelona រកឃើញបានជ័យជំនះអតីតខ្សែប្រយុទ្ធក្លឹប Chelsea ទទួលបានកាតក្រហមភ្លាមៗក្រោយ Costa ជាមេអាជ្ញាកណ្ដាលគឺលោក Massano ក្នុងនាទីទី28នេះគឺជាការទទួលកាតក្រហមភ្លាមៗលើកទី2ហើយរបស់កីឡាករសញ្ជាតិបាទជាបន្តសូមជូនព័ត៌មានមួយទៀតគ្រូបង្វឹករបស់ក្លឹប Manchester United បាននាំគ្នាទៅលោកមើលទម្រង់លេងរបស់ Barcelona ពេលយកឈ្នះលើក្រុម Atletico Madridអ្នកចាត់ការរបស់ក្លឹប Manchester United បាននាំគ្រូបង្វឹកខុសទៅកាន់ទឹកដីនៃទីក្រុង Barcelona កាលពីថ្ងៃសៅរ៍ដើម្បីលោកតាមដានទម្រង់លេងមុនពួកគេជួបគ្នានៅ Champions League សប្តាហ៍នេះ Barcelona បានយកឈ្នះលើក្រុម Atletico Madrid ដោយលទ្ធផល 2-0 ក្នុង La Liga នៅទឹកដីនៅទឹកដីនេបនូកាលពីល្ងាចថ្ងៃសៅរ៍4ថ្ងៃមុនពួកគេហោះទៅកាន់ទឹកដី Old Trafford ប្រកួតជាមួយនឹង Manchester United ក្នុងវគ្គ8ក្រុមចុងក្រោយជើងទី1នៅថ្ងៃពុធសប្តាហ៍នេះមុនការប្រកួតនេះមកដល់អ្នកចាត់ការក្លឹប Manchester Unitedរួមទាំងគ្រូបង្វឹកផ្សេងទៀតបានឆ្លៀតឱកាសទៅអង្គុយមើលទម្រង់លេងរបស់ក្លឹប Barcelona ក្នុងអំឡុងពេលប្រកួតជាមួយនឹង Atletico Madrid នៅដើមសប្តាហ៍នេះក្រុមកីឡាកររបស់ Manchester United មានដូចជា Marco Rashford Alex Sanchez និងកីឡាករផ្សេងទៀតបានប្រមុខដុំដើម្បីត្រៀមប្រកួតដ៏ធំមួយនេះមានតែ4ក្រុមទេដែលកក់កៅអី UEFA Champions League នៅរដូវកាលក្រោយបើតាមគេហទំព័រផ្លូវការរបស់ UEFA បានបញ្ជាក់ថាគិតត្រឹមថ្ងៃទី8ខែមេសាមានតែក្លឹបចំនួន4ប៉ុណ្ណោះនៅក្នុងទ្វីបអឺរ៉ុបដែលធានាបាននៅកៅអីវាកជំរុះពូលក្នុងក្របខ័ណ្ឌកំពូលអឺរ៉ុបក្លឹបទាំង4នោះមានដូចជាក្លឹបនៃក្របនៃលីកកំពូលអេស្ប៉ាញ Barcelona FC ក្លឹបអង់គ្លេស Liverpool ក្លឹបយកបារាំង Paris Saint-Germain និងក្លឹបយកអ៊ីតាលី Juventusក្លឹប Barcelona FC នៅពេលនេះដែរកំពុងតែឈរកំពូលតារាងនៃ La Liga និងនៅសល់7ប្រកួតទៀតហើយមាន73ពិន្ទុដែលឃ្លាត13ពិន្ទុពីលេខ3 Real Madrid និងឃ្លាត23ពិន្ទុពីក្រុមលេខ4 Celta Vigo ហេតុនេះហើយប្រសិនបើក្លឹបតាឡាន់មួយនេះលត់ចាញ់ប្រកួតដែលនៅសល់ហើយ Real Madrid ឬ Celta Vigo ឈ្នះការប្រកួតណាក៏ដោយ
ក៏បាសេឡូណានៅតែឈរចំណាត់ថ្នាក់លេខ3ដែរក្លឹបលីវើពូលវិញនៅពេលនេះគេលេងបាន33ប្រកួតហើយក្នុងព្រីមៀរលីកហើយក្លឹបមួយនេះមានបន្ទុកឈរលេខ1លើពូលតារាងដោយមានបន្ទុក82បន្ទុកនៅក្នុងដៃខណៈដែលលេខ3Tottenham Hotspur មាន64បន្ទុកនិងក្រុមលេខ4 Arsenal មាន63បន្ទុកដែលក្រុមទាំងពីរនេះលេងបាន23ប្រកួតប៉ុន្តែស្រដៀងគ្នានឹង Barcelona ដែរយ៉ាងហោចណាស់ក៏ Liverpool នៅឈរលេខ3ដែរបើសិនជាពួកគេចាញ់5ប្រកួតដែលនៅសល់ងាកទៅមើលឯក្លឹបអ៊ីតាលីវិញជីវិនទូដាច់ផិតពី top 4តាំងពីមុនបញ្ចប់ខែមីនាហើយក្លឹបសេះបង្កងនេះឈរលើកំពូលតារាងដោយមាន81បន្ទុកខណៈដែលក្រុមលេខ2 Napoli មាន64បន្ទុកហើយ Inter Milan នៅលេខ3មាន57បន្ទុកដូច្នេះជីវិនទូហោចណាស់ក៏ធ្លាក់មកលេខ2ដែរប្រសិនបើ7ប្រកួតទៀតពួកគេបរាជ័យចំពោះ Paris Saint-Germain វិញក្លឹបមួយនេះប៊ីសនឹងលើកពានទៅហើយបើសិនជាឈ្នះ Strasbourg កាលពីយប់ថ្ងៃអាទិត្យក្លឹបយកParis Saint-Germain លេងបាន30ប្រកួតទេតែមាន81បន្ទុកទៅហើយខណៈដែលក្រុមលេខ2មានបន្ទុក61បន្ទុកប៉ុណ្ណោះ